សូមជម្រាបសួរទូរទស្សនិកជនជាទីមេត្រីសូមស្វាគមន៍មកកាន់ការផ្សាយរបស់នាយកទីផ្សារការងារនិងមុខរបរនាថ្ងៃនេះនាយកទីផ្សារការងារនិងមុខរបររបស់ទីភ្នាក់ងារជាតិមុខរបរនិងការងារនៃក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈសូមនាំមកជូនទូរទស្សនិកជននៅមេតិការព័ត៌មានសំខាន់សំខាន់ដូចតទៅ1បទយកការស្ដីអំពីការណែនាំអំពីការរៀបចំផែនការអាជីពនិងជ្រើសរើសជំនាញសិក្សាសម្រាប់សិស្សនិស្សិតនៅវិទ្យាល័យវត្តកោះនិងវិទ្យាល័យព្រះស៊ីសុវត្ថិ2ព័ត៌មានជ្រើសរើសបុគ្គលិកសំខាន់សំខាន់នៅក្នុងប្រទេសនេះសប្តាហ៍នេះជាបន្តទៅទៀតនេះសូមអញ្ជើញទូរទស្សនិកជនតាមដានទស្សនាកម្មវិធីរបស់យើងខ្ញុំដូចតទៅរាជរដ្ឋាភិបាលកម្ពុជានៅពេលបច្ចុប្បន្នកំពុងតែធ្វើការយកចិត្តទុកដាក់យ៉ាងខ្លាំងទៅលើវិស័យការងារសម្រាប់សិស្សនិស្សិតដើម្បីជំរុញឲ្យមានឱកាសទទួលបានការអប់រំនិងការបណ្ដុះបណ្ដាលបច្ចេកទេសនិងវិជ្ជាជីវៈស្របតាមតម្រូវការរបស់ទីផ្សារការងារនាពេលបច្ចុប្បន្នយ៉ាងណាមិញទីភ្នាក់ងារជាតិមុខរបរនឹងការងារកំពុងតែអនុវត្តយ៉ាងសកម្មនៅសកម្មភាពចុះផ្សព្វផ្សាយពីសេវាណែនាំអំពីអាជីពនិងការងារដល់យុវជនសិស្សនិស្សិតអ្នកស្វែងរកការងារធ្វើតាមរយៈមជ្ឈមណ្ឌលការងារដែលជាអ្នកផ្ដល់សេវាជួមុខព្រមទាំងក្រុមមគ្គុទ្ទេសក៍អាជីពដែលបានចុះផ្សព្វផ្សាយដោយផ្ទាល់ដល់ទីកន្លែងនៅតាមសកលវិទ្យាល័យនិងវិទ្យាល័យនានាស្ទើរគ្រប់តាមបណ្ដារាជធានីខេត្តក្រុងទូទាំងប្រទេសដូច្នេះការរៀបចំផែនការអាជីពនិងការជ្រើសរើសជំនាញសិក្សាគឺជាផ្នែកមួយដែលចង្អុលបង្ហាញដល់សិស្សានុសិស្សដែលកំពុងរៀននៅថ្នាក់វិទ្យាល័យទទួលបានការយល់ដឹងបន្ថែមដើម្បីចាប់យកអាជីពនិងជំនាញដែលសមស្របសម្រាប់ពេលអនាគតដើម្បីផ្តល់ភាពងាយស្រួលដល់បងប្អូនសិស្សានុសិស្សក្រុមការងារមគ្គុទ្ទេសក៍អាជីពនៃទីភ្នាក់ងារជាតិមុខរបរនឹងការងារបានរៀបចំសិក្ខាសាលាមួយស្ដីអំពីការរៀបចំផែនការអាជីពនិងជ្រើសរើសជំនាញសិក្សានៅវិទ្យាល័យវត្តកោះនិងវិទ្យាល័យព្រះស៊ីសុវត្ថិដោយមានការអញ្ជើញចូលរួមពីលោកគ្រូអ្នកគ្រូនិងសិស្សានុសិស្សចំនួនជាង200នាក់នៅដើមខែកុម្ភៈឆ្នាំ2018កន្លងទៅនេះគោលបំណងសំខាន់បំផុតនៃសិក្ខាសាលាស្ដីពីការជ្រើសរើសជំនាញសិក្សានឹងការរៀបចំផែនការអាជីពនេះគឺចង់ឲ្យពួកគាត់បានចាប់ផ្ដើមស្វែងយល់ពីខ្លួនឯងតើតើគាត់គួររៀបចំខ្លួនបែបម៉េចដើម្បីអាចចាប់យកនៅឱកាសនៅថ្ងៃអនាគតដែលពួកគាត់នឹងត្រូវប្រឡងបញ្ចប់នាពេលដ៏ខ្លីខាងមុខនេះគាត់នឹងត្រូវធ្វើការស្វែងយល់ពីជំនាញឬក៏អ្វីដែលគាត់មានទេពកោសល្យនៅក្នុងការធ្វើអ្វីមួយក៏ដូចជាការឲ្យតម្លៃទៅលើអ្វីមួយនឹងតើគាត់ខ្លួនគាត់មានចរិតលក្ខណៈឬក៏បុគ្គលិកលក្ខណៈយ៉ាងម៉េចដែរអញ្ចឹងយើងចាប់ដើមជួយពួកគាត់នៅក្នុងការរៀបចំផែនការអាជីពមួយនេះដើម្បីឲ្យពួកគាត់ឈានទៅដល់ឱកាសដ៏ល្អនៅក្នុងនាពេលដ៏ខ្លីខាងមុខនេះឯងអញ្ចឹងជាចុងក្រោយសង្ឃឹមថាបងប្អូនដែរកំពុងតែសិក្សានៅវិទ្យាល័យជាពិសេសបងប្អូនដែរសិក្សានៅថ្នាក់ទី12ក៏ដូចជាថ្នាក់ទី11ដែលបងប្អូនរៀបនឹងបញ្ចប់ការសិក្សាសូមត្រៀមខ្លួនឲ្យបានរួចរាល់នៅក្នុងការចាប់យកនៅក្តីសម័យផងយើងជាពិសេសចាប់យកឲ្យត្រូវនៅឱកាសការងារដែលទីផ្សារកំពុងតែមានសក្តានុពលនៅក្នុងប្រទេសកម្ពុជាផងដែរដំណើរការនៃកិច្ចផ្តល់សេវាណែនាំអំពីការជ្រើសរើសជំនាញនិងអាជីពនេះទទួលបានការគ្រប់គ្រងនិងសម្របសម្រួលយ៉ាងពេញទំហឹងពីសំណាក់គណៈគ្រប់គ្រងវិទ្យាល័យលោកគ្រូអ្នកគ្រូនិងសិស្សានុសិស្សដែលកំពុងសិក្សានិងត្រៀមបញ្ចប់ការសិក្សាពីវិទ្យាល័យសាលាជំនាន់ថ្មីគឺជាសាលាមួយកែប្រែអារម្មណ៍កែប្រែគោលបំណងរបស់សិស្សឲ្យកាន់តែមានទិសដៅច្បាស់លាស់ហើយទីភ្នាក់ងារជាតិនិងការងារនេះវាកាន់តែជួយពង្រឹងទៅលើមុខរបររបស់សិស្សនឹងកាន់តែច្បាស់លាស់ថែមទៀត
គួរបញ្ជាក់ផងដែរថាការផ្តល់សេវាណែនាំអំពីអាជីពនិងការជ្រើសរើសមុខជំនាញសិក្សាដល់សិស្សវិទ្យាល័យនេះមានសារៈសំខាន់ខ្លាំងណាស់សម្រាប់ជាគន្លឹះនិងជំនួយដល់ការសម្រេចចិត្តបន្ទាប់ពីបញ្ចប់ការសិក្សានៅមជ្ឈមសិក្សាទុតិយភូមិដើម្បីមានលទ្ធភាពជ្រើសរើសជំនាញសិក្សាបន្តដោយត្រឹមត្រូវស្របតាមលក្ខខណ្ឌបច្ចេកទេសជាជាងការសិក្សាតាមគ្នាដោយមិនបានស្វែងយល់ឲ្យបានច្បាស់ពលគឺជាការស្វែងយល់អំពីខ្លួនឯងតាមរយៈបុគ្គលិកលក្ខណៈចំណូលចិត្តជំនាញនិងគុណតម្លៃលើពីនេះសិស្សានុសិស្សក៏មានឱកាសស្វែងយល់កាន់តែច្បាស់អំពីព័ត៌មានទីផ្សារការងារដែលជាសមាសធាតុដ៏ចាំបាច់មួយផ្សេងទៀតដើម្បីរួមបញ្ចូលជាមូលដ្ឋានក្នុងការសម្រេចចិត្តជ្រើសរើសជំនាញឯកទេសដ៏សមស្របនិងមានសក្តានុពលសម្រាប់ឈានចូលទីផ្សារការងារនាពេលអនាគតពីមុនមកគឺពួកខ្ញុំរួមទាំងខ្ញុំនិងមិត្តរួមថ្នាក់របស់ខ្ញុំគឺថាមានការលំបាកមែនទែនក្នុងការសម្រេចចិត្តជ្រើសរើសមុខជំនាញនៅពេលដែលយើងបញ្ចប់ការសិក្សានៅថ្នាក់វិទ្យាល័យប៉ុន្តែបន្ទាប់ពីបានស្គាល់នៅក្នុងកម្មវិធីនេះពួកគាត់បានផ្ដល់កម្លាំងចិត្តច្រើនឲ្យយើងហើយជួយឲ្យពួកយើងសម្រេចចិត្តកម្មវិធីនេះគឺល្អមែនទែនជួយឲ្យខ្ញុំក៏ដូចជាមិត្តរួមថ្នាក់របស់ខ្ញុំបានសម្រេចចិត្តជ្រើសរើសជំនាញមួយច្បាស់លាស់សម្រាប់ពួកយើងបន្ទាប់ពីបញ្ចប់ការសិក្សាខ្ញុំមកដែរបានទទួលការណែនាំផ្នែកមុខរបរនិងការងារពីមុនមកឯងដូច្នេះខ្ញុំគឺលវិធថាមានលក្ខណៈថាសពេចសពលខ្លាំងមែនតើខ្ញុំអត់ដឹងខ្ញុំអត់បានត្រៀមខ្លួនច្បាស់លាស់នឹងក៏អត់បានត្រៀមខ្លួនក្នុងការសិក្សាអត់ដែរខ្ញុំអត់បានរកជំនាញមួយដែលខ្ញុំស្រឡាញ់ពេញចិត្តទេអញ្ចឹងគឺចំណែកឯទីភ្នាក់ងារជាតិមុខរបរការងារហ្នឹងគាត់បានចុះមកណែនាំពួកខ្ញុំឲ្យបានយល់ច្បាស់អំពីការងារនិងចំណងចំណូលចិត្តដូច្នេះទៅខ្ញុំក៏តាមគ្នាក៏ខ្លៃគ្នាគឺទី1គឺខ្ញុំអាចជ្រើសរើសក៏ដូចជាយល់អំពីការងារដែលខ្ញុំត្រូវចាប់យកនៅពេលដែលខ្ញុំបញ្ចប់ការសិក្សាហើយនឹងទី2ខ្ញុំអាចជ្រើសយកការងារដែលផ្ដល់ប្រាក់ខែខ្ពស់ក៏ដូចជាសមស្របទៅតាមជំនាញរបស់ខ្ញុំហើយនឹងទី3គឺខ្ញុំអាចធ្វើការងារតាមក្តីសម័យរបស់ខ្ញុំបានដើម្បីឆ្លើយតបឲ្យកាន់តែមានប្រសិទ្ធភាពចំពោះសិស្សានុសិស្សទាំងអស់ដែលកំពុងមានបំណងសម្រាប់ចាត់ចំពោះការជ្រើសរើសមុខជំនាញសម្រាប់បន្តការសិក្សានៅកម្រិតឧត្តមសិក្សានិងជីវិតការងារនាពេលអនាគតទីភ្នាក់ងារជាតិមុខរបរនឹងការងារនឹងបន្តសហការយ៉ាងជិតស្និទ្ធជាមួយវិទ្យាល័យនានាទូទាំងរាជធានីខេត្តដើម្បីធ្វើការផ្សព្វផ្សាយឲ្យបានទូលំទូលាយនឹងគ្រប់ទីកន្លែងហេតុនេះបងប្អូនសិស្សានុសិស្សទាំងអស់អាចទទួលបានសេវាប្រឹក្សាយោបល់អំពីការជ្រើសរើសជំនាញសមរម្យសម្រាប់ពេលអនាគតបានដោយទំនាក់ទំនងផ្ទាល់មកទីភ្នាក់ងារជាតិមុខរបរនឹងការងារតាមរយៈលេខទូរស័ព្ទ016 78 66 55និងគេហទំព័រ www.nea.gov.kh និងទំព័រ Facebook NEA ខ្មែរដោយងាយស្រួលជាបន្តទៅទីនេះនាងខ្ញុំសូមជម្រាបជូនព័ត៌មានជ្រើសរើសបុគ្គលិកសំខាន់នៅក្នុងប្រទេសនាសប្តាហ៍នេះក្រុមហ៊ុន Aeon Cambodia Co Ltd គឺជាក្រុមហ៊ុនមួយដែលបើកដំណើរការតាំងពីឆ្នាំ2014មកនោះបច្ចុប្បន្នក្រុមហ៊ុនត្រូវការជ្រើសរើសបុគ្គលិកទាំងពីរភេទជាច្រើនអ្នកដូចខាងក្រោមលក្ខខណ្ឌនៃការជ្រើសរើសរៀនចប់ថ្នាក់ទី12ឬកំពុងរៀននៅមហាវិទ្យាល័យអាយុចាប់ពី18ឆ្នាំឡើងទៅមានភាពស្មោះត្រង់អំណត់រួសរាយរាក់ទាក់និងរហ័សរហួនចូលចិត្តខាងទំនាក់ទំនងជាមួយអតិថិជនមានឆន្ទៈក្នុងការអភិវឌ្ឍខ្លួនក្រុមហ៊ុននឹងផ្ដល់ជូននូវការបណ្ដុះបណ្ដាលមុនពេលចូលបម្រើការងារប្រាក់ខែសមរម្យប្រាក់លើកទឹកចិត្តប្រចាំខែការធានារ៉ាប់រងក្នុងម៉ោងការងារមានផ្ដល់ជូនអាហារមួយពេលនិងអត្ថប្រយោជន៍ផ្សេងៗជាច្រើនទៀតបើបេក្ខជនបេក្ខនារីមានចំណាប់អារម្មណ៍ចំពោះការងារខាងលើសូមទំនាក់ទំនងមកកាន់ទីភ្នាក់ងារជាតិមុខរបរនឹងការងារតាមរយៈលេខទូរស័ព្ទ06 7 8 66 55
ផ្សារទំនើប Macro Cambodia Co Ltd គឺជាផ្សារបោះដុំធំជាងគេនៅក្នុងប្រទេសកម្ពុជាដែលបានបើកដំណើរការនៅក្នុងឆ្នាំ2017ហើយបច្ចុប្បន្នផ្សារទំនើបត្រូវការជ្រើសរើសបុគ្គលិកទាំងពីរភេទជាច្រើនអ្នកដូចខាងក្រោមលក្ខខណ្ឌនៃការជ្រើសរើសត្រូវរៀនចប់ថ្នាក់ទី12និងមានអាយុចាប់ពី18ឆ្នាំឡើងទៅចេះភាសាអង់គ្លេសខ្លះៗកាន់តែប្រសើរមានភាពស្មោះត្រង់អំណត់រួសរាយរាក់ទាក់និងរហ័សរហួនចូលចិត្តខាងទំនាក់ទំនងជាមួយអតិថិជនមានឆន្ទៈក្នុងការអភិវឌ្ឍខ្លួនក្រុមហ៊ុននឹងផ្តល់ជូននៅការបណ្ដុះបណ្ដាលមុនចូលបម្រើការងារប្រាក់ខែសមរម្យប្រាក់លើកទឹកចិត្តប្រចាំខែនិងអត្ថប្រយោជន៍ផ្សេងៗជាច្រើនទៀតបបៃកជនបៃខានារីមានចំណាប់អារម្មណ៍ចំពោះការងារខាងលើសូមទំនាក់ទំនងមកកាន់ទីភ្នាក់ងារជាតិមុខរបរនឹងការងារតាមលេខទូរស័ព្ទ0677865055លើសពីនេះនៅក្នុងសប្តាហ៍នេះទីភ្នាក់ងារជាតិមុខរបរនឹងការងារបានប្រមូលនិងផ្សព្វផ្សាយនូវព័ត៌មានជ្រើសរើសបុគ្គលិកជាច្រើនប្រភេទជាច្រើនកន្លែងបន្ថែមទៀតអាស្រ័យហេតុនេះប្រជាពលរដ្ឋដែលកំពុងស្វែងរកការងារធ្វើសូមទំនាក់ទំនងមកកាន់មជ្ឈមណ្ឌលការងារដែលស្ថិតនៅរាជធានីភ្នំពេញទូរស័ព្ទលេខ0772332378ខេត្តសៀមរាបទូរស័ព្ទលេខ0165366055ខេត្តបាត់ដំបងទូរស័ព្ទលេខ0169266055ខេត្តកំពតទូរស័ព្ទលេខ0650606055ខេត្តស្វាយរៀងទូរស័ព្ទលេខ0166466055ខេត្តកំពង់ចាមទូរស័ព្ទលេខ0166566055ខេត្តតាកែវទូរស័ព្ទលេខ0676766055ខេត្តព្រៃវែងទូរស័ព្ទលេខ0817868065ខេត្តកំពង់ធំទូរស័ព្ទលេខ0168366155ខេត្តបន្ទាយមានជ័យទូរស័ព្ទលេខ0163266055ខេត្តព្រះសីហនុទូរស័ព្ទលេខ0818566055ឬចូលមើលគេហទំព័រដែលមានអាសយដ្ឋាន www.nea.gov.kh នឹងគេហទំព័ររបស់អង្គភាពព័ត៌មាននិងព្រឹត្តិការណ៍រហ័សនៃទីស្តីការគណៈរដ្ឋមន្ត្រី www.pressocm.gov.kh ផងដែរនាងខ្ញុំសូមថ្លែងអំណរគុណចំពោះការតាមដានទស្សនារបស់អស់លោកអ្នកនាយកទីផ្សារការងារនិងមុខរបររបស់ទីភ្នាក់ងារជាតិមុខរបរនិងការងារនៃក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈនឹងវិលត្រឡប់មកជួបទូរទស្សនិកជននៅសប្ដាហ៍ក្រោយតាមពេលវេលានិងម៉ោងដដែលសម្រាប់សប្ដាហ៍នេះសូមអរគុណសូមគោរពលាមិនតូចចិត្តទេឃើញគេណាមីមិនត្រូវអាយអត់ធំរៀងគឺមានតម្លៃ